ជនរបស់គីមស្រូនព្រីមៀមអូតូទាំងអស់គ្នាថ្ងៃនេះណាផ្លៃភ្នែកបន្តិចហើយដោយសារតានាងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីត្រកូល Bentley ដែលមានជាច្រើនពណ៌សម្រាប់អ្នកទាំងអស់គ្នាជ្រើសរើសតោះចង់ដឹងទេថាមានពណ៌អីគេខ្លះយើងទៅមើលជាមួយនឹងខ្ញុំទាំងអស់គ្នានេះគឺជាពណ៌ដំបងដែលនាងខ្ញុំចង់បង្ហាញវាគឺជា Bentley GT ស៊េរីឆ្នាំ2013ឥឡូវយើងទៅមើលខាងក្នុងម្ដងគ្រឿងនេះវិញគឺស៊ិកស៊ីមែនតែនជាមួយនឹងពណ៌ក្រហមស្រស់ហើយវាគឺជា Bentley GT ស៊េរីឆ្នាំ2013ឥឡូវយើងទៅមើលខាងក្នុងម្ដងទៀតម៉ាកមួយនេះគឺជា Bentley Flying Spur ស៊េរីឆ្នាំ2015ពណ៌ទឹកប្រាក
ជា Belly Playing Spurs ស្រីឆ្នាំ2015ដូចគ្នាដែរតែមួយគ្រឿងនេះវិញគឺជា Bentley Mousen ស្រីឆ្នាំ2014ដែលវាមានពណ៌ប្រផេះពីគ្រឿងនេះវិញគឺជា Bentley Bentayga ដែលទៅនឹងលេចរូបគ្រឿងថ្មីនៅក្នុងត្រកូល Bentley